ខ្ញុំជឿថាបងប្អូនមួយចំនួនប្រហែលជានឹងឆ្ងល់ដូចខ្ញុំដែរហេតុអ្វីបានជារុយដ៏តូចមួយបែរជាអាចគេចខ្លួនពីការវាយរបស់មនុស្សបានយ៉ាងលឿនតើអ្វីជាញៀនពិសេសរបស់វាទី2បើសុកវាហោះចូលរន្ធត្រចៀករបស់យើងតែនៅមានរឿងអ្វីកើតឡើងហើយធ្វើយ៉ាងណាទើបអាចយកវាចេញបានចម្ងល់មួយទៀតនោះគឺហេតុអ្វីបានជាវាចូលចិត្តមកទុំលើចំណីអាហាររបស់មនុស្សទោះបីជាយើងខំប្រឹងការពារនិងបកវាចេញយ៉ាងណាក៏ដោយក្នុងវីដេអូនេះខ្ញុំនឹងបកស្រាយអាត់កំបាំងទាំង3នោះឲ្យបងប្អូនបានដឹងសម្រាប់អាត់កំបាំងទី1នោះគឺរុយចូលចិត្តហោះចូលរន្ធត្រចៀកយើងមូលហេតុនោះគឺដោយសារតែក្នុងរន្ធត្រចៀករបស់យើងមានកម្ដៅកក់ក្ដៅល្មមនិងសំណើមតិចៗដែលជាកន្លែងដ៏កក់ក្ដៅសម្រាប់សត្វរុយទាំងនោះជ្រកកោនមិនត្រឹមតែប៉ុណ្ណោះពេលដែលសត្វរុយចូលក្នុងត្រចៀករបស់យើងកាន់តែជ្រៅគឺនឹងអាចរុលដល់ក្រដាសត្រចៀកវានឹងធ្វើឲ្យយើងចាប់ផ្ដើមឈឺបូករួមនឹងសម្លេងរបស់វាបញ្ចេញមកប៉ះស្រទាប់ស្បែកដែលនៃក្រដាសត្រចៀករបស់យើងទៀតនោះវានឹងធ្វើឲ្យឈឺចាប់ទ្រាំមិនបានងើងក្បាលយកតែម្ដងបើទុកយូររឿងមិនល្អជាច្រើនវានឹងអាចកើតឡើងដូចជាការពងដាក់ឬងាប់ក្នុងនោះវិធីដើម្បីអាចយកវាចេញបានគឺត្រូវបានគេណែនាំឲ្យប្រើដង្កៀបល្មមត្រចៀករួចទាញវាចេញដើម្បីបង្ការកុំឲ្យវាកាន់តែមានបញ្ហាក្នុងត្រចៀករបស់យើងសម្រាប់អាត់កំបាំងទី2នោះគឺបើវាចង់ស៊ីចំណីវាត្រូវខ្ជាក់ទឹកមាត់វាដាក់លើចំណីរបស់វាជាមុនសិនត្រង់ចំណុចនេះមានមនុស្សភាគច្រើនយល់ខុសៗគ្នាថាសត្វរុយទុំអាហាររបស់យើងព្រោះវាចង់ពងដាក់ឬមកចម្លងមេរោគឬវារំខានកុំឲ្យយើងញ៉ាំឆ្ងាញ់តែតាមពិតនោះគឺវាមកស៊ីចំណីអាហាររបស់យើងដូចជាសត្វល្អិតដទៃដែរប៉ុន្តែគ្រាន់តែថាវាជាសត្វដែលដើរតែទុំរបស់ត្រពាសឬសត្វកខ្វក់ដូចនេះជើងរបស់វាគឺផ្ទុកដោយមេរោគជាច្រើនដែលយើងគួរតែប្រយ័ត្នរុយស៊ីអាហាររបស់យើងខុសពីសត្វល្អិតដទៃវាមិនខំស៊ីផ្ទាល់ទេតែត្រូវខ្ចាក់ទឹកមាត់របស់វាជាមុនសិនទើបវាអាចស៊ីបានហើយមូលហេតុនោះគឺដោយសារតែក្នុងទឹកមាត់របស់វាមានសារធាតុរាវដែលអាចធ្វើឲ្យអាហារនោះទន់រលាយបានលឿនទើបធ្វើឲ្យពពួករុយទាំងនោះយកចម្ពោះរបស់វាបិទស៊ីចំណីបានយ៉ាងងាយស្រួលដែលធ្វើដូចនេះគឺកាន់តែជារឿងគួរឲ្យរអើមនិងជៀសវាងមិនគួរញ៉ាំអាហារណាដែលមានរុយទុំលើអាត់កំបាំងទី3ហើយអ្វីក៏យើងវាយរុយទាំងនោះមិនដែលត្រូវសោះនោះក៏ដោយសារតែក្នុងភ្នែករបស់សត្វរុយមានឡែនរហូតដល់ 3000 ឯណោះទើបធ្វើឲ្យវាអាចចាប់កាយវិការរបស់មនុស្សសត្រូវឬសកម្មភាពជុំវិញបានលឿននិងអាចធ្វើចលនាបានមុនដូចនេះការផ្លាស់ប្ដូរកាយវិការនិងចលនារបស់យើងក្នុងភ្នែកសត្វរុយគឺគ្រាន់តែជាចលនាដ៏យឺតសម្រាប់ពួកវាតែប៉ុណ្ណោះព្រោះថាតម្រាំតែយើងលាដៃទៅវាយវាពួកវាបានហោះគេចខ្លួនរួចទៅហើយគិតទៅក្នុងធម្មជាតិរបស់យើងបង្កើតឡើងមកគឺសម្បូររឿងរ៉ាវប្លែកៗនិងមានភាពអស្ចារ្យផ្សេងគ្នាដូចនេះកុំភ្លេច Subscribe និង Follow Page អាត់កំបាំងម្នាក់មួយផងដើម្បីដឹងរឿងរ៉ាវប្លែកៗបន្តទៀត